តអរុនសួស្តីអ្នកទាំងអស់គ្នាហើយសង្ឃឹមថាអ្នកទាំងអស់គ្នាស្រស់ស្រាយមានអារម្មណ៍ស្រស់ស្រាយនៅក្នុងព្រឹកដ៏ស្រស់ស្រាយមួយនេះហើយជូនពរអ្នកគ្នាមានសុខភាពល្អគ្រប់ពេលវេលាណាតោះអញ្ចឹងយើងចាប់ផ្ដើមរៀនតមេរៀនយើងគេថា tâche ménage qui fait quoi ណាអញ្ចឹង tâche ménage ហ្នឹងការងារផ្ទះហ្នឹងអ្នកឯងធ្វើអីគេណាធ្វើអីគេអញ្ចឹងអ្នកគ្នាតែមានអា CD លេខ5នេះណាឬក៏អ្នកគ្នា search ក្នុង YouTube ក៏មានដែរណាគេដាក់ក្នុងមានទេណាអាចមើលអាហ្នឹងមានប្រហែលជាមាន channel ខ្លះគេនិយាយទៅផុសណាប៉ុន្តែខ្ញុំមិនហ៊ានផុសព្រោះវាជាប់ copyright ហ្នឹងគេហៅថាdroit d'auteur ណាកម្មសិទ្ធិបញ្ញាណាប្រាំងគេថា droit d'auteur តោះអញ្ចឹងខ្ញុំអានអ្នកគ្នាស្ដាប់តែម្ដងទៅអ្នក compréhension audio visuel ណាអញ្ចឹងគេឲ្យយើងនេះស្ដាប់អានេះហើយមើលរឿងរូបមើលរឿងអីណាណា Entrée en matière à votre avis de quoi parle la vidéo មានន័យថាវីដេអូហ្នឹងនិយាយអំពីអីគេណានិយាយពីការបោកអាវថាបោកអាវនិយាយពីការ ménager ថា ménager មកណា loisir ថា loisir មកណាតមកទៀតណា ce document est oui publicité reportage ឬក៏បងណានងណាអញ្ចឹងវាជាប្រភេទមួយណាតមកទៀតខ្ញុំបញ្ជាក់តិចណាប្រភេទនេះនៅក្នុងហ្នឹងគេនឹងប្រាប់យើងហើយពេលដែលយើងស្ដាប់ឬក៏យើងមើលអា CD នេះណាតមកទៀតណាទី3qu'est-ce qu'on voit ណាយើងឃើញខ្លះ un oui des hommes b des femmes ហ្នឹងអញ្ចឹងមានន័យថាមនុស្សចន្លោះពីអាយុ24ទៅ25ដល់15ទៅ25 24ទៅ35ហើយឬក៏35ទៅ50អញ្ចឹងវាចន្លោះណាអ្នកគ្នាបើថាឃើញប្រុសដាក់ប្រុសឃើញស្រីដាក់ស្រីហើយចន្លោះអាយុយើងអាចប្រហែលទៅណាវាមិនទៅជាខូចទេតែទៅនឹងចន្លោះអាយុហ្នឹងតោះយើងឡើងទៅលើបន្តិចទី4គឺ cochez toutes les activités que vous voyez dans la vidéo អញ្ចឹងអ្នកគ្នាមើលវីដេអូហ្នឹងឃើញណាឃើញអី cocher ហ្នឹងមានថាយើងគូសគ្រីសណាឬក៏លឺអីគូសហ្នឹងមកណាតោះចុងក្រោមគេដាក់ថា avec le son អ្នកគ្នាលឺគេណា coucher oui toutes les activités que vous entendez dans la vidéo អញ្ចឹងអ្នកគ្នាលឺក្នុងវីដេអូលឺសូរអីគេលឺសូរសំឡេងអីក៏គូសមកណានេះគូសតាមអសគេណា regarder la télévision លឺអត់លឺគូស étudier លឺអត់លឺគូសណាដកមាសលឺអត់លឺគូសហើយតោះអញ្ចឹងចំណុចខាងក្រោមគេថា production orale et chez vous qui fait quoi ណាអញ្ចឹងនៅផ្ទះរបស់អ្នកឯងវិញអ្នកឯងធ្វើអីគេឬក៏អ្នកណាធ្វើអីខ្លះអញ្ចឹងម៉ាក់យើងធ្វើអីនៅផ្ទះបាយយើងធ្វើអីនៅផ្ទះបងប្រុសយើងធ្វើអីនៅផ្ទះបងស្រីយើងធ្វើអីនៅផ្ទះយើងរៀបរាប់មកណាហ្នឹងទៅនឹងគេអាហ្នឹង production orale គឺឲ្យអ្នកនាងនិយាយឯងតោះអញ្ចឹងមុននឹងចូលទៅមេរៀនថ្មីទំព័រទីថ្មីហ្នឹងគឺយើងបញ្ចប់មេរៀនមុនសិនណាគឺ phonetic របស់យើងណា leçons អូខេ leçons ណា e ហើយនិង y អូខេ e ផង y ផងណាចឹងយើងបើក CD របស់អ្នកនរគ្នាទៅស្ដាប់ទៅនេះលេខ50ណាហើយលេខ54លេខ54 55ចឹងអ្នកនរគ្នាត្រូវស្ដាប់ CD ច្រើនណាក្នុងទំព័រទី80នេះអញ្ចឹងគេថា écoutez le son i et le son y oui et observez les mots dis et mur អូខេអញ្ចឹងគេឲ្យយើងស្ដាប់ហើយគេឲ្យយើង observe សង្កេតថាពាក្យ dis ហើយ mur ហ្នឹងវាខុសគ្នាយ៉ាងម៉េចណាតោះទៅមុខទៀត b écoutez dans quel mot vous entendez le son i ណាអញ្ចឹងគេសួរថាគេចង់ឲ្យយើងស្ដាប់ថាតើពាក្យមួយណាដែលឮសំឡេង i អូខេ dans quel mot vous entendez le son y ហើយក្នុងពាក្យមួយណាដែលអ្នកគ្នាឮសំឡេង y ណាអញ្ចឹងឮប្រាប់គេថាឮអត់ប្រាប់គេថាអត់មកនេះខាងនេះគេដាក់យើងគេដាក់រូបអក្សរ y និងអក្សរ y ឲ្យអ្នកគ្នាគ្រីសអូខេអញ្ចឹងអ្នកទាំងអស់គ្នាគ្រីសមកណាតើតើនឹងហ្នឹងណាអញ្ចឹងសម្រាប់អ្នកដែលមានវីដេអូនេះអ្នកនេះអាចចែកម្លែកទៅមិត្តភ័ក្តិយើងអញ្ចឹងណានៅក្នុងក្រុមឬក៏ឆាតមកនេះសម្រាប់អ្នកដែលមាន CD ហើយឬមានវីដេអូហ្នឹងណាខ្ញុំរកបានហើយតែខ្ញុំអាប់ឡូតវាអត់ទាន់ចូលអញ្ចឹងបងអ្នកនរគ្នាអាចអាប់ឡូតចូលតាមរយៈអីផ្សេងបានគឺផ្ញើមកគ្នាយើងផងណាជាពិសេសបងប្រុសបងស្រីនៅបារាំងដែលគាត់ទិញសៀវភៅហ្នឹងគឺសៀវភៅថ្មីហើយណាអញ្ចឹងអាចផ្ញើឲ្យផ្ញើហ្នឹងឲ្យពួកយើងមកណាបងប្រុសបងស្រីនៅបារាំងណាផ្ញើឌីហ្នឹងឲ្យពួកយើងមកពួកយើងនឹងដាក់ដើម្បីឲ្យយើងរៀនទាំងអស់គ្នាទេណាតោះទៅមុខទៀត fonctionnement ហ្នឹងមានន័យខ្លះគេថា compléter à l'aide de la transcription p oui 205ណា leçon i peut écrire leçon y peut écrire អញ្ចឹងទាំងអស់គ្នានេះតោះតែយើងបើកទៅទំព័រទី205
5ណាចឹងអ្នកគ្នាបើកទៅទំព័រទី205ទៅមានអីខ្លះហើយយើងបើកទៅធ្វើណាអានេះវាជាគ្រាន់តែជាគោលលំហាត់តូចមួយទេវាអត់មានអីដែលធំដុំទេអ្នកគ្នាណាតោះអញ្ចឹងécoutez et répétez les phrases អញ្ចឹងអ្នកគ្នាបើក CD ទំព័រទីខ្ញុំច្រឡំមាត់ជាប់មាត់រហូតទំព័រហ្នឹងគឺលេខ50ទៅ55ទៅនឹងមាននឹងលឺហើយណាតោះគេដាក់ថា à votre avis oui à vous មានថាសម្រាប់អ្នក faites un liste de mots oui d'une syllabe et de syllabes qui oui contiennent le son i et le son y មានន័យថាចូលអ្នកសរសេរឬក៏ស្វែងរកណាសរសេរពាក្យហ្នឹងមកព្យាង្គដូច this sis miss ឧទាហរណ៍ណាអាហ្នឹងមកព្យាង្គហើយដល់ពេលពីរព្យាង្គដូចពាក្យថាជប់ផ្ដើមដោយអក្សរ y រកអត់ឃើញអ្នកនេះអញ្ចឹងតតែយើងស្វែងរកណាខ្ញុំនឹកឃើញពាក្យដែលផ្ដើមដោយអក្សរ y អូខេអ្នកឃើញមែនអញ្ចឹងពីព្យាង្គមានន័យថាយើងរាប់ទៅមាន2ឧទាហរណ៍ថាឥឡូវខ្ញុំឧទាហរណ៍ជាភាសាខ្មែរណាមកព្យាង្គឧទាហរណ៍ថាខ្ញុំអាហ្នឹងមកព្យាង្គណាកនទេលពីព្យាង្គអូខេហ្នឹងពាក្យណាឧទាហរណ៍ថា3ព្យាង្គឥឡូវពីព្យាង្គមួយទៀតម៉ូតូអាហ្នឹងពីព្យាង្គដែរណាអញ្ចឹង une syllabe ហ្នឹងមកព្យាង្គ deux syllabes ក៏ពីព្យាង្គបើ3ព្យាង្គឧទាហរណ៍ពាក្យថាវិចិត្រកណាវិចិត្រក3ព្យាង្គណាវិចិត្រកណាវិចិត្រក3ព្យាង្គអូខេអាហ្នឹងរបៀបរាប់ព្យាង្គពាក្យណាអញ្ចឹងបារាំងដូចគ្នាឧទាហរណ៍ថាពាក្យ2ព្យាង្គbonjour ហើយ2ព្យាង្គ3ព្យាង្គ continue et ឬក៏ continue បើ continue វាយើងថែម a 4ព្យាង្គណាបារាំងអាចមានដល់8ព្យាង្គណា communication ណា nationalité ចឹងបារាំងអាចមានដល់8ព្យាង្គណាតាមខ្ញុំធ្លាប់រៀនគឺមានដល់8ព្យាង្គពាក្យវាមួយមាន8ព្យាង្គវែងណាស់ចឹងនេះគឺជាលំហាត់សម្រាប់អ្នកនរគ្នាហើយគេដាក់ថាបន្តទៀតយើងអានតទៀតណាensuite បន្តមក jouer avec votre voisin voisine អញ្ចឹងយើងនិយាយរៀបរាប់ពាក្យនឹងជាមួយមិត្តភក្តិរបស់យើងទៅណាលេងពាក្យសួរគ្នាទៅវិញទៅមកទៅអ្នកណាមកព្យាង្គអ្នកណាពីរព្យាង្គហ្នឹងនៅក្នុងថ្នាក់រៀនហ្នឹងទៅណា il ou elle dit un mot une syllabe ណាសិស្សប្រុសនិងសិស្សស្រីណាម្នាក់ហ្នឹងទៅហើយគាត់និយាយអំពីពាក្យដែលមានព្យាង្គហើយ qui contient le son i ហើយដែលមានសំឡេង i ណាអញ្ចឹងពាក្យព្យាង្គដែលមានសំឡេង i មានអីមាន this មាន sis មានស្អីផ្សេងទៀតណាអាហ្នឹងតើយើងព្យាយាមរកណាបើយើងនឹកយើងមិនឃើញទេ prix នេះ prix ណា votre répond avec d'autres mots d'une syllabe qui contient le son y ណាអញ្ចឹងមួយទៀតដូចគ្នាដែរគឺរអាលើ son y ម្ដង y មានអីខ្លះតោះអញ្ចឹង et vous et votre tour ណាអញ្ចឹងបន្ទាប់ពីការងាររបស់គេគឺដល់វាអ្នកឯងអូខេអញ្ចឹងបន្ទាប់ពីគេធ្វើលំហាត់នេះហើយក្នុងថ្ងៃហើយអញ្ចឹងដល់វាយើងហើយអញ្ចឹងវាយើងគឺយើងនឹងយើងអ្នកស្ដាប់អ្វីខ្ញុំបង្យល់អ្នកនរហ្នឹងគឺរៀនគឺធ្វើឲ្យគេម្ដងអូខេធ្វើឲ្យគេស្ដាប់អានឲ្យគេស្ដាប់ម្ដងអូខេចាអញ្ចឹង exam ខាងក្រោមនេះមាន this មាន dire មាន nature deux ព្យាង្គ2ព្យាង្គហើយ2ព្យាង្គ voiture ណាសិតតែ2ព្យាង្គអញ្ចឹងថ្ងៃនេះយើងបានរៀនមេរៀននៃចំណុចphonetic មួយដែលនិយាយអំពី une syllabe ou deux syllabes មានថាពាក្យមួយព្យាង្គពីរព្យាង្គហើយក្រៅពីហ្នឹងដូចជាវាមានអីថ្មីទេវាស្តៀងតែមេរៀនទំព័រមុនដែរទេតាក់ទងទៅនឹង ménage faire le ménage អញ្ចឹងសង្ឃឹមអ្នកនរគ្នាតន់នៅមេរៀនទំព័រទី80នេះហើយយើងនឹងបន្តនៅថ្ងៃស្អែកទៀតគឺទំព័រទី81ទំព័រទី81គឺនិយាយអំពី civilisation អ្នកនរគ្នាណាខ្ញុំបង្ហើបតិចទៅគេដាក់ថា on change l'heure វា on change l'heure មានថាយើងអីគេយើងបដូរម៉ោងប៉ុន្តែអាពាក្យexpression គេហ្នឹងគឺយើងអត់ដឹងថាវាយ៉ាងម៉េចច្បាស់មានថានៃធៀបនៃចំនៃធៀបគេណានេះ expression ហ្នឹងគឺនៃចំនៃធៀបឧទាហរណ៍ថាគេចង់ថាយើងល្ងងប៉ុន្តែគេមិនថាឲ្យចំថាយើងល្ងងទេគេមិនចង់ឲ្យយើងនឹងវាមានអារម្មណ៍មិនសុខចិត្តណាអញ្ចឹងគេប្រើ expression ហ្នឹងទៅអូខេអញ្ចឹងជូនពរអ្នកនរគ្នាមានសុខភាពល្អសំណាងល្អគ្រប់ពេលវេលា Apprendre avec moi សូមជូនពរអ្នកនរគ្នាសម្រាប់នៅគ្រប់កិច្ចការដែលពងប្រាថ្នាទាំងអស់អូខេ Merci pour d'être avec nous